ចាជំរាបសួរកូនអរគ្នាអរគុណពេលសម្រាប់សប្តាហ៍ថ្មីដែលយើងបានជួបគ្នាហើយយើងមករៀនជាមួយគ្នាតែជាមួយនឹងគណិតវិទ្យាចាចឹងថ្ងៃនេះអ្នកគូមានកិច្ចការថ្នាក់ទី5មួយតែតូនជាមួយនឹងមេរៀនទី13គឺរង្វាស់ពេលចាចឹងពេលដែលកូនឮសូរពាក្យថារង្វាស់ពេលកូននឹងចាំពីបទចម្រៀងរបស់ផ្នែកបទនេះកូនចាគឺព្រះអង្គល្អរវេវេលាចឹងថ្ងៃនេះយើងរៀនអំពីការសរសេរពាក្យអានម៉ោងចាតោះចឹងកូនមើលការសរសេរពាក្យអានម៉ោងនេះយើងសរសេរបែបម៉េចអញ្ចឹងអ្នកគ្រូមានដាក់លេខជាម៉ោងហើយយើងសរសេរជាពាក្យអានចាតោះចឹងគឺលំហាត់ករបស់យើងគឺម៉ោង10:50នាទីមែនទេកូនចឹងយើងអានថាយើងសរសេរជាអក្សរជាពាក្យអានចឹងយើងធ្វើម៉េចចាម៉ោង10:50នាទីចានេះគឺការដែលយើងសរសេរជាពាក្យអានចាលំហាត់ខគឺម៉ោង5:31នាទីអញ្ចឹងយើងអានមិនយើងសរសេរជាពាក្យអានមកម៉ោង5:31នាទីចាអញ្ចឹងលំហាត់កម៉ោង12:44នាទីយើងអានថាចាយើងសរសេរជាពាក្យអានម៉ោង12សំទោសម៉ោង12:44នាទីចាអញ្ចឹងក្រោយពីកូនបានមើលការបញ្យល់របស់អ្នកគ្រូចឹងកូននឹងអាចសរសេរម៉ោងជាពាក្យអានរបស់គ្នាបានបាទកូនចាចឹងពេលដែលកូនត្រឡប់ទៅផ្ទះវិញកូនអាចមើលលំហាត់នៅក្នុងសៀវភៅហើយកូនរៀនបន្ថែមកូនរៀនសរសេរជាពាក្យអានតាមអ្នកគ្រូប៉ុន្តែគឺលេខខុសពីអ្វីដែលគ្រូបានដាក់ឲ្យចាចឹងអរគុណច្រើនថ្ងៃនេះអ្នកគ្រូមានតែប៉ុណ្្នឹងហើយយើងជួបគ្នានៅសប្តាហ៍ក្រោយបន្តទៀតអរគុណ